ជាដំឡាយមាសនៅទីផ្សារវៀតណាមបានធ្លាក់ចុះដល់កម្រិតទាបបំផុតនៅពីសប្តាហ៍កន្លងមកនេះនៅក្នុងនោះសាព័ត៌មានវៀតណាម VN Express បានរាយការណ៍ថាដំឡាយមាសគីឡូនៅវៀតណាមធ្លាក់ចុះ0.07%ពុលគឺមកនៅត្រឹម768លៀនដុងឬជាង2,800ដុល្លារនៅក្នុងមួយដំឡឹងកាលពីថ្ងៃពុះកន្លងទៅ ជាការថ្លែកចោចដំឡៃមាសនៅវៀតណាមនេះវាស្របពេដែលដំឡៃមាសនៅលើទីផ្សារអន្តរជាតិក៏កំពុងរងសំពីតនៃការថ្លែកចោចដូចគ្នាដែរដំឡៃមាសនៅលើទីផ្សារក្នុងប្រទេសវៀតណាមបានដຳក្បាលចោចយ៉ាងខ្លាំងដល់កម្រិតធៀបបំផុតនៅពីសប្តាហ៍កន្លងមកនេះក្រៅរងសំពីតពីការថ្លែកចោចដំឡៃមាសនៅលើទីផ្សារសកល នេះមកតាមការរាយការដោយសារព័រមៀនវៀតណាម VN Express កាលពីថ្ងៃពុទ្ធសប្តាហ៍នេះតម្លៃមីគីឡូនៅលើទីផ្សារ near ទីក្រុងហូជីមិញបានធ្លាក់ចុះប្រមាណ0.07%មកនៅត្រឹម69លៀនដុង ឬស្មើប្រមាណជា2817ដុល្លារនៅក្នុងមួយដំឡឹងគណៈដែលតម្លៃមីដែលគេយកឆ្នៃជាគ្រឿងអលង្ការគឺធ្លាក់ចុះដល់ទៅ0.26%មកនៅត្រឹមតែ758លៀនដងឬស្មើប្រមាណជា2359ដុល្លារក្នុងមួយដំឡឹងនៅក្នុងរយៈពេលមួយខែកន្លងមកនេះការជួញដូរមាសនៅលើទីផ្សារអន្តរជាតិបានធ្លាក់ចុះ ក្នុងស្ថានភាពតិចតួចបំផុតគណៈប្រាក់ដុល្លារអាមេរិកនៅតែរងមមក្រោម سين ារីយ៉ូនៃការគ្រប់គ្រងអត្រាកាប្រាក់ដុល្លារខ្ពស់បំផុតរបស់អាមេរិកជាក់ស្ដែងតម្លៃមាសនៅលើទីផ្សារអន្តរជាតិ1អោនមានតម្លៃត្រឹមតែ1900ដុល្លារតែប៉ុណ្ណោះដែលជាតម្លៃទាបបំផុតចាប់តាំងពីថ្ងៃទី23ខែសីហាកន្លងទៅនៅលើទីផ្សារអាមេរិកតម្លៃមាសអាចធ្លាក់ចុះសូនខ្វេះ1%មកនៅត្រឹមតែ1918ដុល្លារនៅក្នុង1អោន ស្របពេលដែលតម្លៃមាសកំពុងមានការធ្លាក់ចុះតម្លៃប្រាក់ដុល្លារអាមេរិកបើយមានការកើនឡើងទៅវិញតារាងជួញដូរប្រាក់ដុល្លារបានបញ្បង្ហាញថាប្រាក់ដុល្លារកំពុងតែរក្សាជំហររឹងមាំនៅក្នុងកម្រិតខ្ពស់បំផុតនៅក្នុងរយៈពេល10ខែចុងក្រោយនេះស្ថិរភាពនៃប្រាក់ដុល្លារនេះហើយដែលនាំឲ្យតម្លៃមាសនៅលើទីផ្សារអន្តរជាតិកាន់តែមានការធ្លាក់ចុះសម្រាប់ទីផ្សារមាសនៅកម្ពុជាវិញ ត្រូវបានចែកការជួញដូរជា3ប្រភេទគឺមាសគីឡូផ្លាទីនទឹក75និងផ្លាទីនទឹក70ហើយនៅថ្ងៃទី28ខែកញ្ញានេះមាសគីឡូ1ដំឡឹងលក់ចេញថ្លៃ2300ដុល្លារនិងទិញចូលថ្លៃ2200ដុល្លារខណៈដែលដំឡៃផ្លាទីនទឹក75វិញលក់ចេញថ្លៃ1770ដុល្លារនិងទិញចូល1620ដុល្លារហើយផ្លាទីនទឹក70លក់ចេញ1ដំឡឹងថ្លៃ1600ដុល្លារ នឹង teinte ចូលតម្លៃ1500ដុល្លារក្នុងមួយដំឡឹងតម្លៃមាសនិងផ្លាទីននៅកម្ពុជានៅមួយរយៈចុងក្រោយនេះមានការធ្លាក់ចុះប្រមាណ2ដុល្លារនៅក្នុងមួយជី